ីបងប្អូនកសិករទាំងអស់បាទមានបងបងក៏ចង់ដឹងអំពីផ្សំវិធីផ្សំលហុងច្រើនបាទអញ្ចឹងឯនេះសូមបង្ហោះម្ដងទៀតបាទនេះវិធីផ្សំលហុងបាទគឺយើងចិតវាប្រឆិតអញ្ចឹងទៅបាទរួចហើយយើងធ្វើឈើអាស័យទូចប៉ុណ្ណឹងមកយើងដោតវាឲ្យយើងញាត់វាចូលកណ្ដាលអញ្ចឹងកុំឲ្យអាសាច់យើងវាវានឹងជាប់គ្នាបាទបងប្អូនដាក់វាឲ្យហើបអញ្ចឹងទៅបាទអាដាមលហុងនេះយើងរើសយកអាដាមលហុងមីដែលវាចេញផ្លែហើយបងប្អូនមិនយកអាឈ្មោលយកអាមេដែលវាចេញផ្លែហើយហ្នឹងបាទហើយយើងយកអាសកៃដូងយើងហ្នឹងអាសកៃដូងអាក្នុងហ្នឹងយើងដាក់កាច់ច្រាំវាឲ្យម៉ត់អញ្ចឹងទៅបាទមិនលីអីទេបាទលីតែទឹកហើយច្បាច់វាឲ្យស្ងួតបាទមកក្តាប់ដៃយើងក្តាប់ឲ្យណែនច្បាច់ឲ្យស្ងួតស្ងួតហ្នឹងមកលមុំហ្នឹងវាមានសំណើមលមុំហើយបងប្អូនបាទបាទក្រោយពីយើងវះអញ្ចឹងជ្រាកដើមរួចហើយយើងញាត់អាស័យហើយបាទយើងវះអាថងដែលយើងច្រកសកៃដូងហ្នឹងបាទហើយយើងដាក់ចងផ្អោបវាជាប់ដើមលហុងអញ្ចឹងទៅបាទមានអាដើមហុងដូចជាចងឲ្យមើលអញ្ចឹងបងប្អូនបាទអាហ្នឹងវាប្រើរយៈពេល15ថ្ងៃទៅ20ថ្ងៃវាចេញឫសហើយបងប្អូនបាទហើយលហុងហ្នឹងវាផ្លែរបូតបាទវាលហុងមីអញ្ចឹងរបូតបណ្ដោយបងប្អូនពូជអាដើមចាស់វាផ្លែមិនអាដែលយើងផ្សាំហ្នឹងវាផ្លែអញ្ចឹងបាទហើយវាឆាប់បានផ្លែទៀតបងប្អូនបាទហើយយើងមិនដាំគ្រាប់ចំណាយពេលវេលាយូរហើយមិនដឹងថាណាឈ្មោះណាមីទៀតបាទបាទនេះយើងដឹងមកថាវាផ្លែតែលហុងផ្លែអញ្ចឹងដឹងថាមីហ្មងបងប្អូនបាទហើយទីផ្សាំហ្នឹងស្រួលស្រួលអញ្ចឹងបងប្អូនណាចិត្តប្រឆិតហើយយកអាស័យយើងហ្នឹងញាត់វាទៅវាហៅអញ្ចឹងទៅហើយឬយើងយកដាក់អាសកៃដូងហ្នឹងដាក់ក្នុងថង់ហើយវាចងផ្អោបអញ្ចឹងបាទចងវាចិត្តបាទហើយមិនបាច់ស្រោចទឹកទេបងប្អូនបាទរយៈពេល15ទៅ20ថ្ងៃវារឹសវាដោះហើយបាទហើយបាទយើងចង់បានយូរទៀតបាទ25 25ទៅមួយខែអញ្ចឹងយើងកាត់យកទៅដាំបណ្ដោយបងប្អូនបាទហើយធ្វើដូចគេមកចងវាណែតអញ្ចឹងបាទជ្រើសរើសយកអាលហុងណាវាផ្លែស្រាប់អញ្ចឹងហើយយើងដឹងថាវាជាលហុងមីណាបងប្អូនតែអាដើមចាស់ហ្នឹងវាអត់ខូចទេបាទដល់ពេលយើងកាត់វាហើយយើងដោះខ្នែងឡើងមក3ទៀតបាទដល់3មកយើងផ្សាំវាបន្តបានទៀតបាទអញ្ចឹងយើងដាំបានរបូតបាទអញ្ចឹងអាដើមចាស់វាផ្លែមិនអាដើមដែលយើងផ្សាំអញ្ចឹងវាផ្លែអញ្ចឹងឯងបាទហើយវាអត់ខ្ពស់ទៀតដើមវាទៀតទៀតវាចេញផ្លែបាទលឿនហ្មងបាទដូចគេហៅថាអាផ្លែលឿនណាណាគេធ្វើវាផ្លែលឿនណាបងប្អូនបាទបាទអានេះវិធីផ្សាំលហុងមានតែប៉ុណ្្នឹងឯងបងប្អូនបាទចងហើយទុកវាចោលហ្នឹងមិនស្រោចទឹកស្រោចអីវាទេបាទគ្រប់តា5 10ថ្ងៃទៅ20ថ្ងៃអញ្ចឹងទៅឬគេចេញហើយបាទបងប្អូនទុកយូរតិចក៏ដល់មួយខែទៅកាត់ដាំបានហ្មងបាទហើយបើថាយើងចង់ឲ្យល្អកាត់ទៀនហ្នឹងហើយយើងដាក់ថងអីចឹងផ្សាំវាប្រហែលជា2អាទិត្យទៅទៀតទៅបើឫសវាដុះរឿងច្រើនយ៉ាងនេះទៀតដាក់ទៅកាន់តែល្អហ្មងបងប្អូនបាទអាហ្នឹងបាទតែបើយើងប្រញាប់ដាំកាត់វាដាំហ្មងក៏បានបាទហើយយើងសង្កេតមើលបាទគឺវាមិនខូចទេអាដើមចាស់វាហ្នឹងបាទកាត់វាប៉ាត់ចឹងទៅវាដុះចេញមក3ឆ្នែងមកលើទៀតផ្សាំវាបន្តទៀតបាទដើមចាស់ផ្លែមិនអាដើមផ្សាំហ្នឹងយកទៅដាក់ដាំចឹងវាចេញផ្លែចឹងបាទហើយយើងនឹងបានផលលឿនបាទ